លោកមេបញ្ជាការរងនៃនាយកអគ្គសេនាធិការចម្រុះនៃកងយោធពលខេមរភូមិន្ទបានស្នើទៅអនុប្រធានគណៈបកប្រជាជនកម្ពុជានិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីតែងតាំងកូននិងក្មួយរបស់ខ្លួនទៅជាអភិបាលរងរាជធានីភ្នំពេញនិងអភិបាលរងខេត្តសៀមរាបក្នុងលិខិតរបស់មេបញ្ជាការរងនៃនាយកអគ្គសេនាធិការចម្រុះនៃកងយោធពលខេមរភូមិន្ទលោកឧត្តមសេនីយ៍ឥសរត ចុះថ្ងៃទី1ខែមេសាឆ្នាំ2022ឲ្យដឹងថាកូននឹងក្មួយរបស់លោកបានរៀនបញ្ចប់ថ្នាក់បណ្ឌិតអនុបណ្ឌិតសេដ្ឋកិច្ចនិងអនុបណ្ឌិតរដ្ឋបាលសាធារណៈហើយបានបំពេញការងារជោគជ័យតាមភារកិច្ចដូច្នេះដោយកូននឹងក្មួយរបស់លោកចង់ផ្លាស់ប្តូរមុខពិសោធន៍ការងារនិងចង់បំពេញការងារជូនរដ្ឋាភិបាលរួមនឹងគណៈប្រជាជនកម្ពុជានោះទើបបានជាលោកស្នើសុំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងអនុញ្ញាតឲ្យកូនរបស់លោកឈ្មោះរតតារ៉ត ដែលមានមុខតំណែងជានាយរងលេខាធិការរដ្ឋឆេនាធិការចម្រុះអគ្គបញ្ជាការរដ្ឋទៅបំពេញការងារមុខនេតិជាអភិបាលរងរាជឥធនីភ្នំពេញវិញចំណែកក្រុមរបស់លោកឈ្មោះណុកឡងឌីដែលមានមុខតំណែងជានាយករងសាលានាយកហេនសកម្មអគ្គបញ្ជាការរដ្ឋនៅកងយុទ្ធពលខេមរៈភូមិន្ទសូមបដូរទៅបំពេញការងារជាអភិបាលរងខេត្តសៀមរាបទោះជាយ៉ាងណាក៏ដោយការតែងតាំងកូនកូនក្នុងស្ថាប័នរដ្ឋនិងអង្គភាព មានតែលោកឥទ្ធិសរ at នោះទេកាលពីថ្ងៃទី21ខែមករាឆ្នាំ2022កូនកូនរបស់រដ្ឋមន្ត្រីក្រសួងធនធានទឹកលោកលឹមគៀនហៅត្រូវបានតែងតាំងជារដ្ឋលេខាធិការនិងជាអនុរដ្ឋលេខាធិការក្រសួងធនធានទឹកនិងអូតនយមជាមួយឪពុករដ្ឋលេខាធិការប្រចាំការនៃក្រសួងមហាផ្ទៃលោកសក់សេថា មានប្រសាទប្រាប់សារព័ត៌មាននៅក្នុងស្រុកថាលោកមិនតាន់បានទទួលនឹងឃើញលិខិតដែលមេបញ្ជាការរងនៃនៃអគ្គសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទស្នើសុំផ្លាស់ប្តូរនឹងតែងតាំងកូននឹងគ្រឿងនៅឡើយទេចំណែកអ្នកន້ອງពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រចាត់ទុកការស្នើសុំរបស់លោកអគ្គសារដ្ឋដើម្បីផ្លាស់ប្តូរនឹងតែងតាំងកូននឹងគ្រឿងនោះជារឿងធម្មតាប៉ុណ្ណោះប៉ុន្តែការសម្ដែងយ៉ាងណានេះអាស្រ័យលើរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ អតីតអ្នកទស្សនយោបាយលោកមីសវណ្ណរាបានសរសេរលើទំព័រ Facebook ដោយស្នើឲ្យមានការប្រឡងប្រជែងបើទោះបីជាក្នុងនានាការនយោបាយចាត់តាំងក៏ដោយលោកថាការស្នើបែបនេះដើម្បីបង្ហាញអំពីតម្លាភាពលោកថាដែលអ្នកដែលមានចំណេះដឹងមិនមែនមានតែកូនក្នុងក្រុមអ្នកមានអំណាចនោះទេអង្គការសម្រាប់ភាពអន្តរជាតិ Transparency International ដែលមានមូលដ្ឋាននៅទីក្រុងបេកឡាំងប្រទេសអាលម៉ង់បានចេញផ្សាយសេចក្តីព្រាងមួយនៅថ្ងៃទី25ខែមករាឆ្នាំ2022 តាមអង្គភពពុករលួយនៅប្រទេសកម្ពុជាឆ្នាំ2021បានប្រ사ជាងឆ្នាំ2020ពីរពន្ទុកប៉ុន្តែប្រទេសកម្ពុជានៅតែជាប្រទេសពុករលួយជាគេបំផុតក្នុងចំណោមប្រទេសទាំង10នៅតំបន់អាស៊ានដែលមានអង្គភពពុករលួយច្រើនទាំងនៅក្នុងវិស័យសាធារណៈនិងវិស័យឯកជន